ចង់អាត្មាចង់សួរថាញោមដែលឈឺនឹងអាចស្ដាប់ពធបានទេបងក៏ស្ដាប់បានអញ្ចឹងណាអញ្ចឹងត្រូវតាំងចិត្តដើម្បីស្ដាប់ព្រះសធម្មហើយញាតិញោមក៏កុំយល់ច្រឡំថាការសូត្រនៅព្រះបរិត្តនឹងគឺអាចបញ្ជៀសនៅជំងឺដង្កាត់ជារោគគានៅក្នុងខ្លួនប្រាណរបស់ញោមដោយសារតែជំងឺពីព្រោះរោគគានឹងតាល់តែយើងប្រើថ្នាំឱសថប៉ុន្តែដែលយើងយកប្រសងមកស្វាតជាពធនេះគឺថាយើងព្យាបាលជំងឺរោគផ្លូវចិត្តទេអប់រំផ្លូវចិត្តទេរោគផ្លូវកាយគឺយើងឈឺទៅយើងយកឱសថថ្នាំពេទ្យថ្នាំសង្កូវផ្សេងផ្សេងមានថ្នាំចាក់ថ្នាំក្របបតោកសរោមអីជាដើមទៅសម្រាប់ព្យាបាលជំងឺផ្នែកផ្លូវកាយប៉ុន្តែពេលដែលយើងអស់សង្ឃឹមក្នុងការព្យាបាលជំងឺផ្លូវកាយពេទ្យក៏គេអត់មានលទ្ធភាពក្នុងការមើលអញ្ចឹងប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងតែងតែធ្វើពិធីមួយដែលយើងហៅថាសូត្រកៅវតាសូត្រកៅវតាហ្នឹងគឺយើងធ្វើដើម្បីឲ្យអ្នកដែលមានជំងឺហ្នឹងបានស្ដាប់នៅព្រះធម៌មានន័យថាផ្លូវកាយយើងព្យាបាលលែងជាហើយអញ្ចឹងយើងព្យាបាលផ្លូវចិត្តម្ដងជាបាផ្លូវចិត្តនឹងយើងរត់រោធរនឹងមិនមែនសូត្រទៅឲ្យជាពេលជំងឺទេប៉ុន្តែយើងឲ្យអ្នកឈឺនឹងមានជាទីពឹងជាទីពឹងក្នុងពធពីព្រោះថាបើសិនជាយើងគ្មានធរជាទីពឹងទេពេលដែលទៅបរលោកនាយនឹងគឺថាវាអាចធ្លាក់ទៅក្នុងអបាយជាដើមប៉ុន្តែពធនឹងបើសិនជាយើងមានព្រះធម៌ជាទីពឹងក៏យើងព្រះធម៌នឹងអាចយឹតយោងសណ្ដងឲ្យឡើងទៅខាងលើបានអញ្ចឹងទេហើយយឹតយោងត្រូវគិតសង្វេគថាមិនមែនតែអ្នកឈឺទេអ្នកដែលនៅមិនឈឺនឹងក៏អញ្ចឹងដែរតាមពិតទៅអ្នកដែលមិនឈឺនឹងត្រូវរូតរះរកធម៌ជាងអ្នកដែលឈឺទៅទៀតយឹតយោងព្រោះអ្នកដែលឈឺនឹងជួនកាលស្ដាប់ធម៌មិនបានស្ដាប់ធម៌ទៅអាចសតិស្មារតីនឹងភ្លេចភ្លាំងភន់ផាំងសតិទៅស្ដាប់មិនទាន់មិនយល់ធោឯងអញ្ចឹងទៀមទាឲ្យអ្នកដែលនៅមានស្មារតីគ្រប់គ្រាន់ហ្នឹងគឺថាយើងរត់រកធោជាពិសេសហ្នឹងក្មេងៗហ្នឹងគឺត្រូវតែរត់រកធោដើម្បីជាទីពឹងពីព្រោះថាជីវិតយើងហ្នឹងមិនទៀងឯងញោមមិនគិតថាអាយុក្មេងឬក៏ចាស់ដែរជួនកាលដើរដើរអញ្ចឹងទៅមានបញ្ហាគ្រោះថ្នាក់អីផ្សេងផ្សេងអញ្ចឹងទៅក៏ទៅបាត់ទៅមកមកប្រព្រឹត្តភ្នែកទេអាចនឹងជីវិតនឹងវាផុយស្រួយដូចជាពពុះទឹកអញ្ចឹងព្រះអង្គសម្ដែងថាសង្ខារនឹងដូចជាពពុះទឹកអញ្ចឹងគ្រាន់តែវាប៉ោងប៉ោងមកក៏វាបែកទៅប៉ោងប៉ោងក៏វាបែកទៅវាងាយនឹងធ្លុះធ្លាយណាស់អញ្ចឹងហើយបានជាថាយើងជាអ្នកនៅរស់រានមានជីវិតនឹងទៀមទាឲ្យមាននៅព្រះធម៌នឹងសម្រាប់ព្យាបាលជំងឺផ្លូវចិត្តជាទីពឹងហើយបើយើងចាំដល់ចាស់បានរត់រោគធម៌អានឹងក៏វាពិបាកដែរព្រោះចាស់ទៅគឺរៀនធម៌ក៏មិនសូវចាំ
បើកសភើមើលហ្នឹងក៏ភ្នែកហ្នឹងក៏វាល្ងឹតទៀតហើយញោមចាស់ចាស់ហ្នឹងស្រួលមើលអសរអំឃើញហ្នឹងស្រួលអត់អត់ឃើញទេហើយអញ្ចឹងទៅដល់យើងរត់រោគធေါ်ទៅវាពិបាកវាពិបាកណាស់ញោមអញ្ចឹងត្រូវយកពធរហ្នឹងជាទីពឹងទីរលឹកតាំងពីក្មេងក្មេងទៅកុំគិតថាអញមិនតាន់ឈឺផងអញមិនតាន់រត់រោគធေါ်ឯងមិនមែនអញ្ចឹងទេតើឈឺដេកកតេលបានរត់រោគធေါ်អាហ្នឹងវាដូចថាចង់ហួសពេលណាញោមប៉ុន្តែយ៉ាងណាក៏ដោយព្រះធម៌ហ្នឹងក៏នៅតែអាចជួយអ្នកដែលមានជំងឺហ្នឹងបានខ្លះដែរមិនបានទាំងអស់ទេក៏បានខ្លះក្នុងព្រះពុទ្ធសាសនាយើងដូចជាព្រះអង្គសម្ដែងនៅក្នុងគិរីមានន្តសូត្រគិរីមានន្តសូត្រហ្នឹងគិរីមានន្តហ្នឹងគឺជាភិក្ខុដែលមានជំងឺដង្កាត់ធ្ងន់ណាស់ញាតិញោមអញ្ចឹងទៅព្រះអង្គសម្ដែងព្រះធម៌ក៏អាចជាសះស្បើយបានដែរពីព្រោះហេតុអីគិរីមានន្តហ្នឹងឈឺដោយសារតែផ្លូវចិត្តគ្របទាំងសង្កត់ដោយការមនុស្សយើងជួនកាលចិត្តហ្នឹងវាទុកតោមិនដេញខ្លាំងពេកទៅក៏ឲ្យផ្លូវកាយឈឺដែរញាតិញោមមែនទេពិបាកចិត្តពេកធ្វើឲ្យកាយហ្នឹងក៏ឈឺបានដែរដោយសារតែចិត្តហ្នឹងវាគៀបសង្កត់ដោយរោគផ្លូវចិត្តច្រើនពេកមានអតោសៈពេកទៅមានមោហៈពេកទៅមានសេចក្តីលោភលន់ពេកក៏អាចឲ្យឈឺបានដែរពិបាកចិត្តពេករឿងរ៉ាវអីផ្សេងផ្សេងក៏អាចឲ្យឈឺបានដែរឃើញទេដល់ពេលអញ្ចឹងយើងត្រូវតែរត់រោគពធដើម្បីព្យាបាលផ្លូវចិត្តឲ្យស្អាតទៅគឺថាអាកាយហ្នឹងក៏វាឆ្លាស់ឆ្លំបានដែរដូចជាព្រះអង្គសម្ដែងថាចិត្តតច្ចរូបរូបដែលកើតអំពីចិត្តណាកាលណាចិត្តយើងសប្បាយរីករាយទៅរូបកាយរបស់យើងស្រស់ថ្លាទៅតាមនឹងដែរញាតិញោមពីព្រោះរូបហ្នឹងវាកើតពីអាហារផងកើតពីចិត្តផងកើតពីឧតុផងកើតពីអាកាសធាតុណាញាតិញោមបើសិនជាយើងរស់នៅក្នុងអាកាសធាតុដែលมันមានអាកាសធាតុល្អក៏រូបយើងនឹងអាប់អួរដែរបើសិនជាយើងមានចិត្តมันសប្បាយរីករាយមានចិត្តកើតទុក្ខរហូតក៏រូបយើងនឹងវាប្រព្រឹត្តទៅជាការអាប់អួរទៅតាមនឹងដែរអាហារបរិភោគហ្នឹងมันមានជីវជាតិគ្រប់គ្រាន់ធ្វើឲ្យរូបហ្នឹងវាស្អាតទៅតាមនឹងដែរសាច់ឈាមហ្នឹងអាហ្នឹងប៉ុន្តែសំខាន់គឺផ្លូវចិត្តនេះកាលណាចិត្តយើងវាអាប់អួរពេកទៅក៏កាយហ្នឹងបណ្ដាលឲ្យវាអាប់អួរដែរអញ្ចឹងបានថាគិរីមានន្តហ្នឹងគឺថាពិបាកចិត្តអញ្ចឹងធ្លាក់ខ្លួនឈឺញាតិញោមមើលអញ្ចឹងទៅបានទៅព្រះអានន្តព្រះអង្គកាលនោះព្រះអង្គគង់នៅក្នុងវត្តចេតពុនវត្តចេតពុនញាតិញោមដឹងហើយថាជាវត្តរបស់អាណាថាបណ្ឌកសេដ្ឋីនឹងសាងថ្វាយព្រះសម្មាសម្ពុទ្ធនឹងទៀបក្រុងសាវត្ថីនឹងអានន្តចូលទៅក្រាបទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនគិរីមីនុនភិក្ខុនឹងបានឈឺជាតម្ងន់ជាជំងឺធ្ងន់ទៀតហ្នឹងញាតិញោមមិនមែនជំងឺស្រាលទេអញ្ចឹងទៅសូមព្រះអង្គទៅសួរសុខទុក្ខឬក៏ថាទៅមើលគិរីមីនុនបន្តិចទៅអានឹងយើងនិយាយភាសាសាមញ្ញអញ្ចឹងចុះអញ្ចឹងទៅព្រះអង្គលោកអត់បានទៅដោយខ្លួនឯងទេព្រះអង្គផ្ដាំអានន្តផ្ដាំអានន្តថាមនាលអានន្តអ្នកយកសញ្ញាទាំង10ហ្នឹងយកទៅសម្ដែងប្រាប់គិរីមីនុនទៅគិរីមីនុននឹងជាសះស្បើយពីជំងឺហើយអញ្ចឹងសញ្ញាទាំង10ហ្នឹងមានអីខ្លះញាតិញោមទី1ហ្នឹងគឺអនិច្ចសញ្ញាអនិច្ចប្រែថាយ៉ាងម៉េចញាតិញោមអនិច្ចអនិច្ចັງដែលយើងធ្លាប់និយាយថាអនិច្ចំទុក្ខំអនត្តានោះណាអញ្ចឹងព្រះអង្គសម្ដែងទី1គឺអនិច្ចសញ្ញាមើលចេញ
អនិច្ចសញ្ញាប្រែថាម៉េចនឹងឲ្យស្ងាត់ឈឹងចឹងទៅបាច់ឆ្លើយទេអនិច្ចសញ្ញាប្រែថាចកតុយលេខខុសមែនចឹងទេហ៎អូច្រឡំទេចឹងអនិច្ចសញ្ញាអនិច្ចសញ្ញាហ្នឹងមានន័យថាវាមិនទៀងវាអត់ទៀងទេញោមអនិច្ចចឹងវាអត់ទៀងតាត់ណាដូចយើងកើតមកអញ្ចឹងព្រះអង្គសំដែងកាលពីកើតមកវានៅក្មេងអញ្ចឹងទៅហើយដល់ពេលទៅវិវត្តទៅរកការចាស់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងវិវត្តការដែលយើងមានការវិវត្តហ្នឹងកំពុងតែវិវត្តទៅរកសេចក្តីចាស់ក្រំគ្រាហើយហ្នឹងណាមិនយើងថាងពេញកន្លោះពេញកមុំសាច់ឈាមអីភ្លឺថ្លាអីនេះទេគឺថាកំពុងតែឆ្លងកាត់ដំណាក់កាលនីមួយនីមួយហ្នឹងគឺថាឆ្លងកាត់ទៅរកការចាស់ការឈឺហើយនឹងទៅរកសេចក្តីស្លាប់ហ្នឹងហើយមិនមែនតែមនុស្សទេគ្រប់អវ័យទាំងអស់សត្វលោកទាំងអស់ណាលោកសន្តវាមិនតែមនុស្សទេសូម្បីតែផ្ទះសំបែងរបស់យើងដែលនៅរាល់ថ្ងៃហ្នឹងកុដិអារាមវិហារអីគ្រប់សពបែបយ៉ាងទាំងអស់គឺវិវត្តទៅរកការចាស់ទ្រុតទ្រោមក្រំគ្រាបែកធ្លាយទៅជាធម្មតាហ្នឹងព្រះអង្គសម្ដែងថាអនិច្ចសញ្ញាហ្នឹងព្រះអង្គសម្ដែងអំពីរូបពីវេទនាពីសញ្ញាពីសង្ខារនិងវិញ្ញាណរូបហ្នឹងគឺជារូបរបស់យើងហ្នឹងណាសញ្ញាហ្នឹងគឺជាគ្រឿងសម្គាល់ដឹងហើយវេទនាជាគ្រឿងសោយនៅអារម្មណ៍ជាសុខជាទុក្ខណាសង្ខារទាំងឡាយហើយនឹងវិញ្ញាណគឺជាគ្រឿងដែលដឹងប៉ុន្តែចង់និយាយថាទាំងរូបទាំងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងធៀបសំទាំង5ហ្នឹងมันអាចខ្វះមួយណាបានទេអញ្ចឹងព្រះអង្គសម្ដែងថាទាំង5ហ្នឹងវាជារបស់មិនទៀងទៅហើយណាវាមិនទៀងទេរូបក៏មិនទៀងវេទនាក៏មិនទៀងសញ្ញាក៏មិនទៀងសង្ខារក៏មិនទៀងវិញ្ញាណក៏មិនទៀងដែរវាប្រែប្រួលទៅជាធម្មតាអញ្ចឹងវាអត់មានអីទៀងទាត់ទេបើសិនជារបស់ក្នុងលោកនេះវាចេះតែទៀងម្លេះអីមនុស្សយើងអមតៈអីញាតិញោមមិនស្លាប់ទេកើតមកយ៉ាងម៉េចគឺនៅតែអញ្ចឹងហើយបើថាក្មេងគឺនៅក្មេងរហូតអញ្ចឹងទៅវាអត់ប្រែប្រួលទេប៉ុន្តែអវ័យអវ័យគ្រប់បែបយ៉ាងវាមានដូចដែលយើងចង់ឯណាច្បាប់ធម្មជាតិនេះវាត្រូវតែប្រែប្រួលអញ្ចឹងវាប្រែប្រួលអញ្ចឹងវាត្រូវតែទទួលយកនៅអវ័យដែលយើងតាក់តែងមកជាស្រេចស្រាប់អញ្ចឹងទៅហើយតោះតែយើងសុកចិត្តណឹងញាតិញោមបើកាលណាយើងមិនសុកចិត្តទទួលទេវាកើតទុកហើយតោះតែយើងកើតមកដឹងថារូបនឹងវេទនាសញ្ញាសង្ខារនឹងវាមិនទៀងទេទាំងរូបខ្លួនអញទាំងរូបកូនទាំងរូបប្តីនឹងគឺវាមិនទៀងទេតិចទៀតទៅវាវិវត្តទៅរកការបែកធ្លាយហើយកាលណាយើងសុកចិត្តទទួលអញ្ចឹងជីវិតយើងដូចថាវាមិនសូវកើតទុកពេកទេណាទទួលយកឲ្យហើយទៅញោមញោមទាំងអស់គ្នានឹងមានកូនមានប្តីនឹងទទួលឲ្យហើយទៅទទួលទុកឲ្យហើយទៅមិនតាន់ព្រាត់ទេប៉ុន្តែត្រៀមចិត្តនឹងព្រាត់ឲ្យហើយទៅហ្នឹងពីព្រោះថាវាមិនទៀងវាមិនទៀងទេអញ្ចឹងម្នាក់ម្នាក់គ្រប់គ្រប់គ្នាគឺត្រូវត្រៀមចិត្តដើម្បីព្រាត់ឲ្យហើយពីព្រោះថាការជួបនឹងគឺជាគូនឹងការព្រាត់ដែលព្រះអង្គលោកសម្ដែងមកហ្នឹងជាពិសេសទៀតហ្នឹងគឺថារបស់ជាទីស្រឡាញ់ហ្នឹងហើយដែលនាំឲ្យយើងកើតទុក្ខកន្ទក់កន្តែងសពគ្រប់បែបយ៉ាងគឺរបស់ដែលយើងស្រឡាញ់ហ្នឹងតាដែលធ្វើឲ្យយើងកើតទុក្ខញាតិញោមមិនដែលយើងទៅកើតទុក្ខឯណារបស់ដែលយើងមិនស្រឡាញ់ទេណ៎យើងស្រឡាញ់កូនពេលដែលកូនមិនធ្វើដូចចិត្តយើងយើងកើតទុក្ខទេ
កើតទុកពេលដែលកូនប្រត់ប្រាសទៅម្ដាយឪពុកប្ដីប្រពន្ធប្រត់ប្រាសទៅយើងកើតទុកហើយចុះគេប្រត់ប្រាសមកកណោយើងមិនដែលទៅកើតទុកទេប៉ុន្តែយើងកើតទុកតែរបស់ដែលយើងស្រឡាញ់បាត់បង់ទៅទូរស័ព្ទពងទៅស្រឡាញ់ជុះបាត់ចោលលួចបាត់កើតទុកឃើញទេហើយចុះបើគេចោលលួចរបស់គេណោះយើងមិនស្រឡាញ់របស់គេណាយើងមិនទៅកើតទុកអីជួសគេអាហ្នឹងវាអញ្ចឹងណាអញ្ចឹងអ្វីគ្រប់សពបែបយ៉ាងហ្នឹងគឺថាកើតទុកដោយសារតែរបស់ដែលយើងស្រឡាញ់នឹងឯងចាស់ក្រំគ្រាទៅដូចញោមឧបាសកដែលកំពុងតែឈឺហ្នឹងអញ្ចឹងពេលដែលបាត់បងទៅក៏កូនចៅហ្នឹងមានសេចក្តីសោកកន្ទក់កន្ទែងសោកស្ដាយអញ្ចឹងដែរអាហ្នឹងគឺជារបស់ដែលយើងស្រឡាញ់ហើយហ្នឹងហ្នឹងគឺថាព្រះអង្គសំដែងនៅក្នុងអនិច្ចសញ្ញាហ្នឹងគឺថាវាមិនទៀងទាត់ទេរមែងកើតហើយរមែងព្រាត់ទៅវិញជាធម្មតាអញ្ចឹងញាតិញោមហើយសញ្ញាមួយទៀតព្រះអង្គសំដែងក្នុងគិរីមិនុនអសូតហ្នឹងថាអនត្តសញ្ញាអនត្តសញ្ញាហ្នឹងប្រែថាមិនមែនជារបស់ខ្លួនទេអញ្ចឹងញាតិញោមកុំសង្កល់ថាអ្វីគ្រប់សពបែបយ៉ាងជារបស់ខ្លួនឲ្យសោះណាណាសូម្បីតែខ្លួនយើងហ្នឹងមិនមែនជារបស់ខ្លួនផងហ្នឹងព្រះអង្គសំដែងក្នុងអាយតនៈ12មានភ្នែកទៅមានរូបនឹងអាយតនៈ12នឹងចែកជាខាងក្នុង6ខាងក្រៅ6ខាងក្នុងនឹងគឺភ្នែកតិចច្មោះអណ្ដាតកាយហើយនឹងចិត្តហើយចំណែកខាងក្រៅស្អីគេគឺរូបសំឡេងក្លិនរសសម្ផស្សថោថាពៈនឹងវាជាគូគ្នាភ្នែកទៅជាគូនឹងអីភ្នែកជាគូនឹងរូបណាតិចទៅជាគូនឹងសម្លេងអញ្ចឹងទៅអណ្ដាតនឹងជីវហាវិញ្ញាណជាគូនឹងរសជាតិអញ្ចឹងទៅកាយនឹងជាគូនឹងផោតថាពៈអញ្ចឹងទៅហើយចិត្តនឹងជាគូនឹងធម្មារមអញ្ចឹងទៅវាជាគូគ្នាអញ្ចឹងយើងមិនអាចយកតិចនឹងយកទៅមើលរូបបានទេយើងតោះតែយកតិចនឹងយកទៅស្ដាប់សម្លេងហើយភ្នែកនឹងក៏មិនអាចយកទៅស្ដាប់សម្លេងបានដែរវាទួលនាទីគឺមើលតែរូបទេប៉ុន្តែព្រះអង្គសម្ដែងថាទាំងភ្នែកទាំងរូបនឹងទាំងរបស់ខាងក្នុងខាងក្រៅនឹងព្រះអង្គសម្ដែងថាជាអនត្តាមិនមែនជារបស់ខ្លួនទេយើងឲ្យថ្ងៃយើងសង្កល់ថាភ្នែកនឹងជារបស់អញប៉ុន្តែព្រះពុទ្ធលោកសម្ដែងថាមិនមែនជារបស់ខ្លួនឯងផងហ្នឹងយើងទៅហួងហែងអីរបស់ខាងក្រៅនោះជារូបខាងក្រៅនោះរូបម្ដាយរូបឪពុករូបប្ដីរូបប្រពន្ធខាងក្រៅខ្លួននោះថាជារបស់ខ្លួនបើព្រះអង្គសម្ដែងថាសូម្បីតែអាភ្នែកនឹងនៅទាំងជាប់ខ្លួនយើងហ្នឹងព្រះអង្គសម្ដែងថាមិនមែនជារបស់ខ្លួនព្រោះប្រែថាអនត្តាហ្នឹងប្រែថាមិនមែនជារបស់ខ្លួនអញ្ចឹងញាតិញោមអនត្តាហ្នឹងអញ្ចឹងភ្នែកមិនមែនជារបស់ខ្លួនទៅហើយយើងទៅហួងហែងអីរបស់ខាងក្រៅថាជារបស់ខ្លួនវាមិនអាចទៅរួចទេថាប្តីអញឡានអញម៉ូតូអញផ្ទះអញអាហ្នឹងរបស់ក្រៅខ្លួនហ្នឹងបើសូម្បីរបស់ក្នុងខ្លួនហ្នឹងព្រះអង្គសម្ដែងថាមិនមែនជារបស់ខ្លួនផងដៃហ្នឹងក៏មិនមែនជារបស់ខ្លួនរូបរាងកាយហ្នឹងក៏មិនមែនជារបស់ខ្លួនញាតិញោមយល់សេចក្តីហ្នឹងឯងបានន័យថាបើព្រះអង្គសម្ដែងថាមិនមែនជារបស់ខ្លួនអញ្ចឹងវាមិនប្រព្រឹត្តទៅតាមអ្វីដែលខ្លួនចង់បានមានន័យអញ្ចឹងឯងញាតិញោមឧបមាថាព្រះអង្គសម្ដែងថាចក្ខុអនត្តាភ្នែកមិនមែនជារបស់ខ្លួនទេហេតុអីបានថាភ្នែកមិនមែនជារបស់ខ្លួនបើនៅក្នុងខ្លួនឯងហើយនេះយើងសង្កល់អញ្ចឹងពីព្រោះហេតុអីមានន័យថាបើសិនជាភ្នែករបស់ខ្លួនពេលឈឺភ្នែកម្ដងៗញាតិញោមចង់ឈឺភ្នែកដែរអត់ចង់ឈឺទេចាំមិនបានវាឈឺវាប្រព្រឹត្តទៅតាមអនត្តាហ្នឹងតាមតាធម្មជាតិហ្នឹង
ហើយជំងឺនឹងកាត់អីដូចញោមដែលកំពុងឈឺហ្នឹងមកគាត់ចាំឈឺអីរូបមិនមែនជារបស់ខ្លួនទេឃើញទេព្រះអង្គសំដែងអញ្ចឹងប៉ុន្តែវាឈឺធ្វើម៉េចវាឈឺញោមចង់ឈឺដៃឈឺចង្កេះឈឺខ្នងឈឺចង្កេះអីដែរអត់ចង់ទេប៉ុន្តែវាប្រព្រឹត្តទៅជាការឈឺហ្នឹងជាធម្មតាពីព្រោះមិនមែនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់ខ្លួនណែត្រង់ហ្នឹងដែលព្រះអង្គសំដែងថាវាមានន័យថារូបវេទនាសញ្ញាសង្ខារវិញ្ញាណណាចង្ចខុរូបសោតាំងសតិខៀនង្គុនធាជីវហាសរសាកាយយោផលថាពីមនោធម្មិរមទាំង12យ៉ាងហ្នឹងព្រះអង្គសំដែងថាមិនមែនជារបស់ខ្លួនទេដោយសារអីដោយសារវាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់ខ្លួនបានដូចយើងអញ្ចឹងយើងតែតែហួងហែងថាម្ដាយរបស់អញចង់ឲ្យបាត់បង់ទេចិត្តយើងចង់មិនឲ្យបាត់បង់ទេប៉ុន្តែវាមិនមែនជារបស់យើងដែលចង់បានទេបើសិនជារបស់យើងយើងបញ្ជាបានទេញោមអ្វីក៏ដោយយើងបញ្ជាឲ្យទៅយ៉ាងនេះឲ្យទៅយ៉ាងនោះឲ្យយ៉ាងនេះយ៉ាងនោះទៅប៉ុន្តែរូបខាងក្រៅហ្នឹងយើងបញ្ជាវាមិនបានទៅហើយអារូបខាងក្នុងខ្លួនហ្នឹងក៏បញ្ជាមិនបានទៀតភ្នែកក៏មិនមែនជារបស់ខ្លួនដណ្ដាតហ្នឹងក៏មិនមែនជារបស់ខ្លួនតិចៀកហ្នឹងក៏មិនមែនជារបស់ខ្លួននៅគ្រឿងស្ដាប់សម្លេងហ្នឹងវាឈឺវាចាស់ក្រំគ្រាទៅតាមតំណឹងក្បាលវាលរបស់វាទៅព្រោះវាមិនឋិតនៅក្រោមការបង្គាប់បញ្ជារបស់យើងទេអាហ្នឹងដែលព្រះអង្គសំដែងអំពីអនត្តសញ្ញាហ្នឹងណាហ្នឹងសំដែងសញ្ញាទាំង10ហ្នឹងទៅបានអានន្តហ្នឹងបានយករឿងហ្នឹងទៅប្រាប់គិរីមនុនហ្នឹងគិរីមនុនហ្នឹងស្ដាប់ហើយយល់ញាតិញោមស្ដាប់យល់ដល់ពេលស្ដាប់យល់អាសេចក្តីបសាទៈសធានៅក្នុងចិត្តហ្នឹងវាស្ទុះឡើងចេញមកគឺថាចិត្តហ្នឹងសប្បាយរីករាយឡើងវិញញ៉ាំងអាជំងឺផ្លូវកាយហ្នឹងឲ្យជាសះស្បើយញោមមើលអញ្ចឹងស្ដាប់ទៅមានសធាហ្មងសធាមុតមមពេកធ្វើឲ្យជំងឺផ្លូវកាយជាអញ្ចឹងបានគេទម្លាប់យកគិរីមនុនសោតហ្នឹងមកស្វាតជាយនៅពេលដែលអ្នកជំងឺមានអ្នកជំងឺឈឺអីជាដើមណាញោមហ្នឹងដោយសារតែយើងសោតទៅយើងស្វាតជាយទៅអ្នកជំងឺនឹងយល់ហើយបើសិនជាសំដែងទៅហើយយើងអត់មានសទ្ធាយើងអត់មានការយល់មិនដឹងថាស្ដាប់ទៅថាម៉េចអត់ដឹងថាម៉េចអាហ្នឹងវធហ្នឹងចូលអាកន្លែងជួយអត់បានទេជួយបាននៅត្រង់ថាយើងស្ដាប់ទៅវាយល់យល់វាជ្រះថ្លាមានបសាទៈសទ្ធារីករាយចិត្តក៏សบายចិត្តទៅធ្វើឲ្យរូបរាងកាយហ្នឹងវាជាពីជំងឺមកវិញចឹងមកអាហ្នឹងដែលសារតែជំងឺហ្នឹងវាតកតនឹងផ្លូវចិត្តហ្នឹងហើយព្រះអង្គសំដែងអំពីសញ្ញាមួយទៀតនោះគឺថាអសុភៈសញ្ញាអសុភៈហ្នឹងគឺប្រែមកថាជារបស់មិនស្អាតរូបរាងកាយយើងនឹងជារបស់មិនស្អាតញោមត្រូវកំណត់ដឹងអញ្ចឹងណាគ្រប់សពទាំងអស់មិនត្រឹមតែនៅក្នុងខ្លួនយើងទេព្រះអង្គសំដែងអំពីកេសាលោមាណខាតន្តាតៈចោមង្សង្ណហារោអត្ថិអធិមច្ចង្ទាំងអស់នឹងវាសិតជារបស់មិនស្អាតទាំងអស់វាជារបស់អសុខអសុភៈនឹងបានន័យថាវាមិនស្អាតហើយដូចយើងនិយាយថាសុភៈមង្គលសុភៈនឹងប្រែថាស្អាតបន្ថែមពាក្យថាអសុមកវាទៅជាអត់ស្អាតវិញអញ្ចឹងរូបរាងកាយយើងនឹងវាជារបស់មិនស្អាតអសុភៈសញ្ញាក្នុងនឹងព្រះអង្គសំដែងមានទាំងអស់នៅក្នុងរូបរាងកាយរបស់យើងនឹងប៉ុន្តែអាត្មាគ្រាន់តែលើកខ្លះៗដូចជារឿងកេសាអញ្ចឹងកេសាសក់ប្រែថាសក់
សក់ហ្នឹងយើងថាបើនៅលើក្បាលយើងយើងថាជារបស់គួរស្រឡាញ់ណាគួរស្អាតណាប៉ុន្តែហ៊ានតែធ្លាក់ចូលសឡមកសរសៃមើលមិនស្រួលអីមិនហ៊ាននឹងហូបសឡហ្នឹងផងអអាហ្នឹងរបស់ក្រៅខ្លួនផងណាព្រះអង្គមិនទាន់សំដែងទៅដល់ខ្ទុះឈាមប្រមាថបេះដូងខាងក្នុងនឹងខ្លាញ់ខាត់ខ្លាញ់រាវអីគឺថានៅក្នុងខ្លួនរបស់យើងមានច្រើនបែបច្រើនយ៉ាងជារបស់មិនស្អាតអសុភៈសញ្ញាហ៎ដូចថ្មិញអីជាដើមយើងឃើញអញ្ចឹងទៅសើចមកចាញ់ថ្មិញមកស្អាតណាប៉ុន្តែកុំអោយថ្មិញហ្នឹងឃើញពងតាបរិភោគអាហារឬក៏សឡអីវែងវែងទៅឃើញថ្មិញមនុស្សមួយនៅហ្នឹងអីមិនទេចាញោមហ៎មិនបាច់ទេហ្នឹងអញ្ចឹងបានថាវាជារបស់គួរខ្ពើមរអើមមិនស្អាតទេលោមារោមដៃរោមជើងយើងហ្នឹងក៏ជារបស់មិនស្អាតគួរខ្ពើមរអើមដែរនិយាយទៅរូបរាងកាយហ្នឹងវាជារបស់អសុភសញ្ញាទាំងអស់ឃើញទេយើងពិចារណាឲ្យឃើញអញ្ចឹងគួរសង្វេគណាស់កើតមកហ្នឹងគឺថាវាមានរូបរាងកាយមួយហ្នឹងគឺថាជារបស់មិនស្អាតដូចជាព្រះអង្គឲ្យសម្ដែងនិងពិចារណាអ្នកបួសទាំងឡាយហ្នឹងតែងតែពិចារណាកេសាលោមៀអ្នកថាតន្តាតចោហើយត្រឡប់ទៅវិញទៅមកទៅអ្នកធ្លាប់បួសដឹងហើយពេលដែលនេះគ្រូឧបជាឲ្យពិចារណាហ្នឹងថារូបរាងកាយហ្នឹងវាជារបស់មិនស្អាតទេដូចជាជីពណ៌របស់អាត្មាហ្នឹងជារបស់ស្អាតទេពេលដែលមកប៉ះរូបរាងកាយស្អុយនេះកាលណាហើយទៅជារបស់មិនស្អាតវិញអាហារបរិភោគក៏ដូចគ្នាដែរញាតិញោមនៅលើតុអញ្ចឹងរៀបចំអញ្ចឹងទៅមន់ស្ងោទាស្ងោសម្លោអីឆាអីអញ្ចឹងទៅឃើញទៅទំនងហ่ะប៉ុន្តែក្រោយពេលញោមយកដាក់ចូលមាត់ហើយมันចាំបាច់ដល់លេបចូលក្នុងពោះទេគ្រាន់តែតាពីមាត់តិចតិចហ្នឹងឆ្លាក់ចេញមកវិញមើលគួរខ្ពើមរអើមភ្លាមហ្នឹងដោយសារអីកាលណាដែលប៉ះកាយស្អុយកាលនេះហើយរបស់នោះទៅជារបស់គួរខ្ពើមរអើមហើយហ្នឹងអញ្ចឹងយើងពិចារណាឃើញថារូបរាងកាយនេះវាជារបស់មិនស្អាតទេវាជារបស់មិនស្អាតហើយព្រះអង្គសម្ដែងនៅក្នុងមួយទៀតគឺអាទិន្នវៈសញ្ញាគឺសញ្ញាហ្នឹងគឺជាតោបានន័យថារូបរាងកាយនេះជាតោកាលណាដែលយើងមានរូបហ្នឹងគឺមានទុកអីទុកនៅត្រង់អីញាតិញោមជាតោតណ្ណកម្មនៅត្រង់ថាមានរូបរាងកាយមានជំងឺដង្កាត់ផ្សេងផ្សេងហើយមែនទេញាតិញោមតោះហ្នឹងគឺឈឺហ្នឹងណាតោះនៃរូបគឺឈឺហ្នឹងឯងណាចក្រោកោរោគក្នុងភ្នែកសៃសារោកោរោគក្បាលរោគឈឺក្បាលផ្ដាសាយឈឺពោះឈឺពោះវៀនតូចពោះវៀនធំគ្រប់សពបែបយ៉ាងហ្នឹងគឺថាជាតោះនៃការមានរូបរាងកាយហ្នឹងអាទិន្នវៈសញ្ញាព្រះអង្គសំដែងអញ្ចឹងអញ្ចឹងយើងពិចារណាឲ្យឃើញទៅថាការដែលមានរូបនេះគឺមានទុក្ខជាធម្មតាសេចក្តីទុក្ខហ្នឹងគឺមិនអាចគេចផុតបានសត្វលោកណាម្នាក់គឺមិនអាចគេចផុតបានទេទាំងអាត្មាទាំងញាតិញោមទាំងកណាគុណចាស់ក៏ត្រូវតែមានទុក្ខគ្រាន់តែទុក្ខហ្នឹងវាខុសខុសគ្នាតែប៉ុណ្្នឹងឯងញាតិញោមមានទុក្ខដោយសារតែមានក្រុមគ្រួសារមានជំងឺដង្កាត់ប៉ុន្តែគេមានទុក្ខដូចគ្នាអញ្ចឹងប៉ុន្តែទុកគេគេទុកបែបផ្សេងអញ្ចឹងទៅជួនកាលនិយាយកូនមិនស្ដាប់អញ្ចឹងទៅមិនមែនថាអញកើតមកក៏ទុកម៉ែគេដូចមិនទុកសោះមែនទេគេក៏ទុកដែរគេក៏កើតទុកដែរប៉ុន្តែយើងមិនដឹងថាគេកើតទុករបៀបម៉េចវាគាត់តែមានរបៀបទុកនោះវាខុសៗគ្នាដែរ
មួយទុកបែបអញ្ចេះទៅមួយទុកបែបអញ្ចោះទៅវាផ្សេងផ្សេងគ្នាអញ្ចឹងមិនមែនព្រះអង្គសំដែងថាទុក្ខអរិយសច្ចៈឯងមនុស្សយើងគ្រប់រូបនឹងកើតមកត្រូវតែមានទុកគ្រប់តែគ្នាហ្នឹងគ្មានអ្នកណាមួយអាចគេចផុតអំពីសេចក្តីទុកបានទេអញ្ចឹងសូមឲ្យញាតិញោមទាំងអស់ហ្នឹងកំណត់ថាសេចក្តីទុកនេះទាំងជួបទុករបៀបមិនក៏ដោយជួបទុកដោយសារប្រត់ប្រាសចាក់របស់ជាទីស្រឡាញ់ក៏ដោយជួបទុកដោយសារតែមានអ្នកឈឺជំងឺតម្កាត់អីក៏ដោយជួបទុកដោយសារនិយាយកូនមិនស្ដាប់ក៏ដោយត្រូវកំណត់ដឹងថាអើសត្វលោកហ្នឹងវាមានទុកអញ្ចឹងជាធម្មតាបើកំណត់ដឹងថាវាទុកជាធម្មតាអញ្ចឹងយើងកុំអាចយកអាទុកហ្នឹងមកដាក់ខ្លួនទៅយើងគ្រាន់តែថាអើវាធម្មតាធម្មតាអញ្ចឹងវាកើតទុកអញ្ចឹងជីវិតគឺអញ្ចឹងជីវិតគឺទុកអញ្ចឹងណែវាត្រូវកំណត់អញ្ចឹងដល់កាលណាយើងកំណត់អញ្ចឹងបានអាសេចក្តីទុកហ្នឹងវាមិនសូវសង្កត់សង្កិនចិត្តយើងពេកទេបើកាលណាយើងកំណត់ថាកើតទុកម៉ែគេដូចដូចអញសោះមែនទេតែគិតអញ្ចឹងគឺថាសេចក្តីទុកហ្នឹងយំញីចិត្តយើងបានហើយអញ្ចឹងការកំណត់ដឹងទុកហ្នឹងគឺថាធ្វើឲ្យយើងហ្នឹងរួចស្រឡះអំពីសេចក្តីទុកបានមួយផ្នែកដែរញាតិញោមណាប៉ណ្ណឹងបានហើយចាហើយស្ដាប់បានអត់ញោមអ្ហ៎ស្ដាប់បានណាស្ដាប់បានហើយញោមអ្នកដែលជំងឺអ្នកដែលឈឺហ្នឹងស្ដាប់បានអត់ញោមអូសាធុសាធុឲ្យស្ដាប់បានជាទីពឹងពំនាក់នៃព្រះធម៌ដែលបានសម្ដែងក្នុងឱកាសវេលាពេលនេះនឹងបានជាយានមួយបានជាទីពឹងសម្រាប់ញោមទៅកាន់ប្រាក់លោកខាងនាយទៀតក៏សូមប្រសិទ្ធពរជូនពរដល់ញោមញាតិទាំងអស់គ្នាដែលបានស្ដាប់ព្រះធម៌ក្នុងឱកាសវេលាពេលនេះឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4គឺអាយុវណ្ណៈទុក្ខពលៈកំ3ឃ្លៀងឃ្លាតឡើយអយ៉ាងធម្មទេសនានិតិតាប្រធោទេសនាដែលសម្ដែងមានប្រមាណប៉ុណ្ណេះ